ជំពូកទី3អ្នកដែលមានចិត្តបរិសុទ្ធទៅទូទាត់ព្រះបន្ទូលដល់ឯមល ਹਾ មនៃព្រះសេចក្តីសុចរិតនៃពួកសាសន៍លេម៉ុនគូសជាងសេចក្តីសុចរិតនៃពួកសាសន៍នីហ្វៃយ៉ាកបប្រមានទាស់នឹងការកំផិតការអာភៀសនិងអំពើបាបគ្រប់បែបយ៉ាងប្រមាណជាឆ្នាំ544ដល់421មុនព្រះសកលបន្ទាប់មកចុះខ្ញុំយ៉ាកប ចង់និយាយទៅកាន់អ្នកទាំងឡាយដែលមានចិត្តបរសតចូលមើលទៅព្រះដែលមានគុណឫងពឹងហើយអតិថិដ្ឋានដល់ព្រះអង្គដែលមានសេចក្តីជំនឿដល់លោកលោកនោះត្រង់នឹងលួមលោមដល់អ្នកក្នុងគ្រាដែលអ្នកមានទុក្ខលំបាកហើយត្រង់នឹងបងវាយដើម្បីប្រយោជន៍របស់អ្នកហើយនឹងទម្លាក់សេចក្តីយុទ្ធធរមកធ្វើទូពួកអ្នកណាដែលស្វែងរកបំផ្លាញអ្នកអោអ្នកដែលមានចិត្តបរសតទាំងអស់គ្នាអើយជួងឹបក្បាលឡើងហើយទទួលព្រះបន្ទូលដល់ផ្អែមល្ហែមនៃព្រះ ហើយទទួលទាននៅសិគដីផ្សឡាញ់របស់ទรงចោះព្រោះបើសិនជាអ្នកមានគុណិតរឹងប៉ឹងនោះអ្នកនឹងបានទទួលការទាំងនេះដរាបតទៅប៉ុន្តែវេទនាវេទនាដល់អ្នកណាដែលមិនមានចិត្តបរិសុទ្ធដែលជាមនុស្សស្មោកគ្រោកនៅចំពោះព្រះនៅថ្ងៃនេះត្បិតលើកលែងតែអ្នកប្រាជ្ញនោះដែងដីនេះនឹងត្រូវបੰដាសាពីព្រោះតែអ្នកឯពួកសាសលេមិនដែលមិនស្មោកគ្រោកដោយអ្នកទោះជាយ៉ាងណាក៏ដោយ គង់តែពួកគេត្រូវបណ្ដាសាដល់ធ្ងន់ដែរគឺពួកគេនឹងវាយអ្នករហូតដល់សេចក្តីបំផ្លិចបំផ្លាញបងហើយពេលនោះនឹងមកដល់យ៉ាងឆាប់ឆាប់ហើយលើកឡើងតែអ្នកប្រៃចិត្តនោះពួកគេនឹងបានដាច់ដី ꀧ អកររបស់អ្នកហើយព្រះអម្ចាស់ក៏ជាព្រះទ្រង់នឹងនាំពួកអ្នកសុចរិតចេញពីចំណោមពួកគេមួយចុះពួកសាស្លេមិនជាបងប្អូនរបស់អ្នកដែលអ្នករស់គ្នាស្អប់ពីព្រោះតែការស្មុកគ្រោករបស់ពួកគេនឹងបណ្ដាសា ដែលបានធ្លាក់មកលើក្បាលរបស់ពួកគេនោះពួកគេសុចរិតលើពួកអ្នកវិញព្រោះពួកគេពុំតាន់ផ្លេចព្រះបញ្ញត្តិនៃព្រះអង្គម្ចាស់នៅឡើយដែលបានប្រទៀនដល់ឪពុករបស់យើងឡើយដែលថាពួកគេត្រូវមានប្រពន្ធតែមួយប៉ុណ្ណោះហើយឯពួកស្រីស្នំក៏ពួកគេមិនត្រូវមានសោះហើយពុំត្រូវប្រព្រឹត្តអំពើសាហាយស្មន់ទាំងឡាយនៅក្នុងចំណោមពួកគេឡើយដែរហើយឥឡូវនេះព្រះប្រញ្ញត្តិនេះ ពួកគេប្រតិបត្តិតាមហេតុដោយឆ្នាំហើយដោយសារការគ្រប់នេះគឺនៅក្នុងការកាន់តាមព្រះបញ្ញត្តិនេះបានជាប្រអំម្ចាស់ដល់ជាព្រះទรงពុំបំផ្លាញពួកគេចោលតែទรงនឹងមេត្តាករណាដល់ពួកគេវិញហើយនៅថ្ងៃណាមួយពួកគេនឹងខ្ល้ายទៅជាប្រជាជនមួយដ៏មានពលមើចុះពួកប្ដីប្ដីរបស់គេស្រឡាញ់ប្រពន្ធរបស់ខ្លួនហើយពួកប្រពន្ធប្រពន្ធរបស់គេស្រឡាញ់ប្ដីរបស់ខ្លួន ហើយប дый ប្រពន្ធរបស់គេស្រឡាញ់កូនកូនរបស់ខ្លួនឯកាឥតជំនឿរបស់ពួកគេនិងការស្អប់របស់ពួកគេចំពោះអ្នកនោះគឺមកពីអង្គើតូចរិទ្ធរបស់ពួកឯកាកោគេតេតាហើយដូច្នោះហើយចោះតាអ្នករ ᱣ គ្នាក្រាន់បើជាងពួកគេបណ្ណាទៅនៅចំពោះប្រណេតនៃព្រះដ៏មហិមាដែលបង្កើតអ្នកមកនោះអោបងប្អូនទាំងឡាយរបស់ខ្ញុំអើយលើកលែងតាអ្នករ ᱣ គ្នាប្រាយចិត្ត ២អង្គើបបាបទាំងឡាយរបស់អ្នកបាទពំមនុស្សោតទេខ្ញុំខ្លាចតែស្បែករបស់ពួកគេនឹងសរជាងស្បែករបស់អ្នកទៅហើយក្នុងកាលអ្នកត្រូវបាននាំទៅជាមួយពួកគេនៅចំពោះបាលង្ក្ន័យព្រះហេតុដូច្នោះហើយខ្ញុំសូមប្រកោលដល់អ្នកនៅព្រះបញ្ញត្តិមួយដែលជាព្រះបន្ទូលនៃព្រះគឺចូលអ្នករាល់គ្នាកុំជេរប្រមាថពួកគេពីព្រោះតែស្បែកខ្មៅរបស់ពួកគេនោះឡើយហើយចូល អ្នកគំជේប្រមាថពួកគេពីព្រោះតែសិកដីឈ្មោះគ្រោករបស់ពួកគេដែរប៉ុន្តែអ្នករัวគ្នាត្រូវអ្នកចាំពីសិកដីឈ្មោះគ្រោករបស់ខ្លួនវិញហើយចូលអ្នកចាំថាសិកដីឈ្មោះគ្រោករបស់ពួកគេគឺមានមកពីតែព្រោះពួកឯកាកោគេតិតាហេតុដូច្នោះហើយចូលអ្នករัวគ្នាត្រូវអ្នកឃើញដល់កូនចៅរបស់អ្នកវិញពីរបៀបដែលអ្នកបានធ្វើឲ្យកូនចៅអ្នកកើតទុកយ៉ាងណាទៅដោយសារតែគំរូដែលអ្នកបានធ្វើឲ្យគេមើល ហើយក៏ចូលនឹកចាំឃើញថាពីព្រោះតែសេចក្តីស្មោកគ្រោករបស់អ្នកនោះអ្នកអាចនាំកូនចៅរបស់អ្នកទៅរោគាបំភ្លេចបំផ្លាញហើយអំពើបាបទាំង lain របស់គេនឹងគោលឺក្បាលអ្នកនៅគ្រាចុងក្រោយបងអស់វិញអើបងប្អូនទាំង lain របស់ខ្ញុំអើយចូលប្រុងស្ដាប់តាមពាកសម្ដីរបស់ខ្ញុំចោះចូលដាស់សមត្ថភាពទាំង lain នៃប្រលឹងអ្នកឲ្យភ្ញាក់ឡើងចូលរលាស់ខ្លួនឲ្យភ្ញាក់ពីដំណេកដល់យូរអង្វែងនៃសេចក្តីស្លាប់ ហើយចូលដោះខ្លួនចេញពីការឈឺចាប់នៃស្ថានរួចដើម្បីកំឲ្យខ្លួនអ្នករកគ្នាអាចคลายទៅជាពួកទេវតារបស់អរិយដែលនឹងត្រូវបោះទៅក្នុងបឹងភ្លើងនឹងសព័ន្ធធរនោះគឺជាសិកដីស្លាប់ទី2ហើយអែលូនីខ្ញុំយ៉ាកុបបាននည်យេជាចរានការទៀតទៅប្រជាជននីហ្វៃហាមកំឲ្យគេប្រព្រឹត្តការកំផិតនិងការអាកអភាសនិងអំពើបាបគ្រប់បែបយ៉ាងឡើយដោយបានប្រាប់គេនៅផលដ៏ធ្ងន់ធ្ងរ នៅឯអង្គទៅនេះហើយមួយភាគរយនៃដំណើរការរបស់ប្រជាជននេះគឺឥឡូវនេះការតែច្រានឡើងច្រានឡើងគឺมันអាចយកមកកត់នៅលើផ្ទាំងទាំងនេះបានអស់ឡើយប៉ុន្តែដំណើរការរបស់គេជាច្រើនត្រូវបានកត់នៅលើផ្ទាំងធំទាំងសង្គ្រាមទាំង lain របស់គេនិងការទាស់ទែងគ្នាទាំង lain របស់គេនិងការក្រងរៀបនៃស្ដេចទាំង lain របស់គេផ្ទាំងទាំងនេះហៅថាផ្ទាំងយ៉ាកុបគឺបានធ្វើដោយដានីហ្វាយ ហើយខ្ញុំសូមបញ្ចប់នៅការនិយាយពីអាកាសធាតុនេះត្រឹមនេះសិនចា៎